តោះស្ដាប់លក្ខខណ្ឌណាយើងរៀបខ្លួនឯងអីខ្លួនឯងអ្នកណាចូលពីបាល់នឹងមុនគេគឺឈ្នះស្ដាប់បាននេះអត់គិតនីតិអីទាំងអស់ត្រៀម3 2 1 go ໃສ່ຄູຊ្នះຈັ່ງເລືອກທີ1ຈັ່ງຈະປະກວດ3ເລືອກຕຽມຫັ້ນເລືອກນີ້ວ່າຊັ້ນຈະ2ນັກນຸຊ្នះຕິດຄືຊ្នះສ្វ័យປະຫວັດໃຫ້ດາບານີ້3 2 1 go3ប្រកួតបើសិនជាអ្នកណាឈ្នះ2ប្រកួតមុនគឺឈ្នះស្វ័យប្រវត្តិហើយស្ដាប់បានទេ3 2 1 go មួយសោន2យ៉ាងណាមកឈ្នះតែដៃមួយតែដៃគេមួយទៅមកមកប្រកួតទៀតការប្រកួតលើកទី2បើក្រុមហាងស្រីស្រីឈ្នះទៀតគឺឈ្នះណាត្រៀម3 2 1 go តែដៃមួយសិនណាចង់ក្រោយមកតោះវគ្គដាច់ព្រាត់ Final Competition 3 2 1 go ហើយ
อัดหมองนะอยู่ยังไงอัดหมองแกเขาได้ได้พอมวยมาโจเรียน